សត្វរុយរាប់លានក្បាលចូលមករៀបក្បាលនៅក្នុងវត្តសវណ្ណគិរីធ្វើឲ្យព្រះសង្ឃឆាន់ចង្ហាន់នៅក្នុងមុងបាទពិតជាមានការអាណិតអាសូរដល់ព្រះសង្ឃដែលគង់ចាំព្រះប្រសាទនៅក្នុងវត្តសវណ្ណគិរីហៅថាវត្តភ្នំកំពូតនេះខ្លាំងណាស់នៅពេលឆាន់ចង្ហាន់ម្ដងម្ដងទាល់តែឆាន់នៅក្នុងមុងទើបឆាន់កើតបើពុំដូច្នេះទេសត្វរុយរាប់លានក្បាលហើរមកទុំលើចង្ហាន់ទាំងនោះមិនអាចឲ្យព្រះសង្ឃឆាន់ចង្ហាន់កើតឡើយវត្តសវណ្ណគិរីនេះស្ថិតនៅក្នុងភូមិតាមលសង្កាត់បាត់សង្កាត់ក្រុងច្បារមនខេត្តកំពង់ស្ពឺបច្ចុប្បន្នមានចង្ហាន់បាត់មានព្រះសង្ឃបាត់សូជាស្រ័យមានព្រះសង្ឃគង់ចាំព្រះវស្សានៅក្នុងវត្តនេះចំនួន11អង្គសត្វរុយចូលរៀបត្បាតនៅក្នុងវត្តនេះមិនមែនទៅតែពេលនេះទេគឺមានរយៈពេលជាង2ឆ្នាំមកហើយព្រះសង្ឃក៏ដូចជាលោកអាចារ្យគណៈកម្មការវត្តនិងពុទ្ធបរិស័ទចំណុះជើងវត្តសវណ្ណគិរីហៅថាវត្តភ្នំកំពូតនេះមានក្តីកង្វល់ជាយូរណាស់មកហើយសត្វរុយទាំងនោះបានកើតឡើងមកពីគំនរសំរាមដែលក្រុមហ៊ុនប្រមូលសំរាមយកទៅចាក់ចោលចម្ងាយប្រមាណជា200ម៉ែត្រពីវត្តនោះព្រះសង្ឃគង់ចាំព្រះវស្សានៅក្នុងវត្តនោះបានបង្ហាញនៅក្តីកង្វល់និងត្អូញត្អែរថាបើអាជ្ញាធរនៅទីនេះមិនចាត់វិធានការចំពោះបញ្ហានេះទេព្រះសង្ឃក៏ដូចជាពុទ្ធបរិស័ទនៅក្បែរតំបន់នោះប្រកាសជាមានជំងឺរាតត្បាតដោយសារតែសត្វរុយនេះពុំខានឡើយព្រោះក្នុងមួយថ្ងៃមួយថ្ងៃមានរុយរាប់លានក្បាលបានរកបាត់បានរាតត្បាតនៅក្នុងវត្តនិងផ្ទះសំបានរបស់ប្រជាពលរដ្ឋនៅក្បែរតំបន់នោះរាល់ថ្ងៃនេះពិបាកក្នុងការទុកដាក់ចំណីអាហារឬក៏ចង្ហាន់មែនទែនបាទទុកប្រហែលតែបន្តិចនឹងមានរុយមកទុំរោមភ្លាមៗលោកពូវ៉ាន់ឌឿនដែលជាបាទដែលមានផ្ទះនៅជិតវត្តនោះផងដែរបានរៀបរាប់ប្រាប់អ្នកសាព័ត៌មានរបស់យើងថាចំពោះរឿងរុយមករៀបត្បាតនៅក្នុងវត្តក៏ដូចជាផ្ទះសំប៉ែងប្រជាពលរដ្ឋនោះគឺវាបានកាត់ឡើងអស់រយៈពេលជាង2ឆ្នាំមកហើយកន្លងមកពុទ្ធបរិស័ទព្រះសង្ឃនិងគណៈកម្មការវត្តធ្លាប់បានប្រាប់និងដឹងអាជ្ញាធរមូលដ្ឋានជាយូរណាស់មកហើយដែរតែពុំទាន់មានវិធានការអ្វីឡើយដោយទុកឲ្យរុយនៅរៀបត្បាតពេញនោះហើយនៅរដូវនេះជារដូវភ្ជុំបិណ្ឌបាទភ្ជុំបិណ្ឌទៀតគឺមានការពិបាកខ្លាំងមែនទែនក្នុងការប្រគេនព្រះសង្ឃបាទប្រគេនចង្ហាន់ដល់ព្រះសង្ឃតរតែចូលប្រគេនចង្ហាន់លោកនៅក្នុងមុងទើបព្រះសង្ឃបាទព្រះអង្គអាចឆាន់កើតបាទពុំដូច្នេះទេសត្វរុយទាំងវងនឹងមកទុំមិនអាចឆាន់បានឡើយបាទនេះគឺជាដោយសារតែរុយហើយយើងសួរថាតើរុយកើតមកពីណារុយកើតមកពីកំនោសំរាមរុយកើតមកពីដង្កូវបាទអញ្ចឹងនៅពេលដែលបងប្អូនមើលឃើញនៅពេលកំសំរាមរបស់យើងនេះកោយូរយូរទៅវាទៅជាដង្កូវបាទដង្កូវហ្នឹងវាបំលែងពីដង្កូវហ្នឹងទៅជាសត្វរុយតូចតូចវាញាស់ពីដង្កូវចេញពីដង្កូវបាទវាទៅជាសត្វរុយហើយរុយនឹងវាទៅពងបន្តទៀតអញ្ចឹងថ្ងៃមុនដូចជាខ្ញុំបានឃើញនៅលើបណ្ដាញសង្គម Facebook តាក់ទងទៅនឹងសត្វរុយវាពងចេញមកសិតដល់សិតតែដង្កូវបាទពងមកសិតតែដង្កូវមើលឲ្យគួរឲ្យខ្ពើមែនទែនបាទចង់តែក្អួតទេអញ្ចឹងទម្រាំតែសត្វរុយរាប់លានក្បាលនៅក្នុងវត្តហើយជាពិសេសគឺនៅតំបន់ហ្នឹងតែម្ដងមិនតែនៅក្នុងវត្តទេគឺពុទ្ធបរិស័ទឬក៏ប្រជាពលរដ្ឋដែលគាត់នៅតំបន់ហ្នឹងក៏មានការមានបញ្ហារសាសត្វរុយនឹងដែរហើយរុយនេះបើសិនជាយើងមិនមានវិធានការក្នុងការចាត់ការវាទេឬក៏បំផ្លាញវាទេវាអាចធ្វើឲ្យប៉ះពាល់និងកើតមានជំងឺផ្សេងៗដល់ប្រជាពលរដ្ឋនៅតំបន់នោះបាទអញ្ចឹងសូមអាជ្ញាធរអាចមានសមត្ថកិច្ចអាចជួយទៅដោះស្រាយបញ្ហានេះសម្រាប់ប្រជាពលរដ្ឋដែលនៅតំបន់នោះផងបាទបាទអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ដើម្បីបន្តបានព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share ចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា